ូនេះបងប្អូនអង្គរក្រហមបាទគោលមាក់ចន្ទរាជអង្គរគៀវប៉ះជាមួយខូនសមាលីនេះលោកគ្រូបឺតខំចងេងចងាំងដៃជើងហើយជាកូនសោះខូនសមាលីគូនេះមានទៅមានមកបបាក់កាត់បន្ទូណាបងប្អូនគូនេះគោលមាក់ចន្ទរាជគាត់ឡើងមកដល់វគ្គដាច់ប្រត់ដណ្ដើមមេដៃមាសនេះគាត់ឈ្នះពេញមិនសិតតែឈ្នះទាំងការជំរងចម្រាស់តបាបន្ទូគ្នាដែលសារលើកដៃគោលមាក់ចន្ទរាជហើយតបមកលើកដៃពេញមិនសិតចង់ក្រៅឲ្យពេញមិនសិតឈ្នះតែតបាចង់ក្រៅគឺគោលមាក់ចន្ទរាជក៏ឡើងមកដណ្ដើមមេដៃមាសប៉ះនឹងខូនសមាលីសូមបងប្អូនទស្សនាវីដេអូពេញនឹងអស់គ្នាបាទខូនសមាលីនេះក៏ប្រកួតគិតក៏ល្អក៏ទាត់ល្អខូនមាក់ចន្ទរាជក៏ល្អដែរអូយចូលបណ្ដៃបាត់អូចូលដល់ទឹកទី2ហើយអូអូអូក៏មានណាអូ
ទី3ហើយជិតទឹកផ្ដាច់ព្រាត់អូយអូយអ្នកគោលមាន